លេងខ្ញុំទៅខ្ញុំមិនបានសម្លាប់គាត់ទេគាត់បានមកដល់ឃ្លាំងតែម្នាក់ឯងនៅពាក់កណ្ដាលអាធ្រាត្រតើវាអាចមានអ្វីផ្សេងទៀតក្រៅពីការសម្លាប់ដើម្បីលុយវាពិតជាដូច្នោះមែនមនុស្សនេះពិតជាសំណាងអាក្រក់ណាស់នាងច្បាស់ជាស្ត្រីម្នាក់ដែលចង់បានលុយអ្វីមួយវាដូចជារត់គេចខ្លួនតាមរន្ធឆ្កែអញ្ចឹងពួកគេក៏បានតោងបង្អួចដំបូលពីខាងក្នុងផងដែរតើអ្នកណាកំពុងព្យាយាមបញ្ចុះបញ្ចូលហៅឈីរៀនឲ្យឈប់ធ្វើពុតជាឈួតហេគាត់អាចជាយើងនិយាយជីងចក់ខ្ញុំអាចយល់ពីអ្វីដែលសត្វឯងកំពុងនិយាយលោក Shen មកពី Shaoxing រដ្ឋមន្ត្រីក្រសួងយុទ្ធភ័ណ្ឌនៃវត្ត Daley បានមកដល់ពួកជួញដូរមនុស្សបានយកទំនិញទាំងនោះរួចហើយអាវុធជាកម្មនេះត្រូវបានគេសង្ស័យថាជាចូលសក់បបប្រាក់ដែលស្រីនោះប្រាគ្មានអ្នកណាម្នាក់ផ្សេងទៀតនៅកន្លែងកើតហេតុនោះទេខ្ញុំមិនបានសម្លាប់គាត់ទេចម្រោកខ្វក់របស់មនុស្សយកវាសម្រាប់ខ្ញុំមនុស្សពេញវ័យខ្ញុំមិនបានសម្លាប់គាត់ទេយេនឈីគឺជាស្ត្រីគាត់មានម្សៅមាសនៅលើដៃរបស់គាត់អ្នកនៅម្នាក់ឯងនៅកន្លែងកើតហេតុហើយអ្នកនៅតែហ៊ានប្រកែកមែនទេការស្លាប់នៅតុលាការជប់និយាយរឿងមិនសមហេតុផលទៀតទៅបាត់ចាស់សោះអ្នកបន្តឃាតករបានរត់គេចខ្លួនតាមរន្ធឆ្កែនៅទីធ្លាខាងក្រោយមុនពេលចាក់ចេញគាត់បានចាក់សោដំបូលបើកពីខាងក្នុងហាសំបីតែចិត្តស្លាប់ក៏ដោយគាត់នៅក្បែរបឹងហាតើអ្នកកំពុងធ្វើអ្វីហាដំបូលបើកមិនដែលត្រូវបានចាក់សោឡើយហាស្ងាត់ត្រូវតែត្រួតពិនិត្យទីធ្លាខាងក្រោយទៅមើលមន្ត្រីប៉ូលីសបានរកឃើញរោគពណ៌ផ្កាឈូកស្រាមួយឈុតរបស់បាស៊ីនៅហាងលោកចាស់ហួយសោដំបូលមានស្នាមឆ្កូតថ្មីតើមានបញ្ហាអ្វីដោះខ្នោះដៃចេញពីគាត់ប៉ុន្តែគាត់នៅតែមិនអាចឲ្យគាត់ទៅបានទេតើអ្នកអាចប្រាប់ខ្ញុំបានទេថាអាវុធឃាតកម្មណានៅក្រោមដើមឈើចាស់នៅទីធ្លាខាងក្រោយផ្ទះនិយាយជាមួយខ្លួនឯងនៅជញ្ជាំងមនុស្សនេះត្រូវតែភ័យខ្លាចចាំងយ៉ាយីបានទៅជីកដីនៅក្រោមដើមកណ្ដុបចាស់មួយនៅទីធ្លាខាងក្រោយផ្ទះតើពេលណាជាវេនរបស់អ្នកដើម្បីចេញបញ្ជាដាច់នៃខុសបាត់ចាស់សោះរកឃើញហើយមុខរបួសរបស់មនុស្សពេញវ័យត្រូវគ្នាយ៉ាងល្អឥតខ្ចោះទៅនឹងមុខរបួសរបស់អ្នកលក់តើអ្នកជានរណាឲ្យប្រាកដតើពួកគេបានរៀនរឿងទាំងនេះដោយរបៀបណាអ្នកមិនចាំបាច់ដឹងថាខ្ញុំដឹងដោយរបៀបណាទេសូមពេលកន្លះថ្ងៃសិនខ្ញុំនឹងជួយអ្នករកជនល្មើសពិតប្រាកដតើលោកxiaoជិងមានវិញ្ញាណអាក្រក់ចូលសន្ធិដ្ឋនៅថ្ងៃនេះទេតាមពិតពួកគេជឿលើការអានរបស់ស្ត្រីឈ្មោះនោះថាមានអារម្មណ៍មិនស្រួលអស់រយៈពេលកន្លះថ្ងៃគាត់ត្រូវបានជាប់ពន្ធនាគារពីបទកាត់ទោសប្រហារជីវិតបន្ទាប់ពីធ្វើពុតបានត្រឹមតែកន្លះថ្ងៃប៉ុណ្ណោះស្ត្រីនោះមានក្លិនពីរផ្សេងគ្នាវត្តនេះមានក្លិនផេះច័ន្ទនិងប្រេងសក់អូស្ម៉ាន់ធូខ្ញុំឲ្យអ្នកតើអ្នកអាចជួយខ្ញុំពិនិត្យមើលអ្វីមួយអំពីអាហារបានទេគម្រោងប្រាសាទបាវអេងត្រូវបានលុបចេញកាលពីយប់មិញតើអ្នកគោរពបូជារូបណាដែលមានក្លិនប្រេងសក់ក្រអូបអូស្ម៉ាន់មន់ស៊ីអាហាររបស់មនុស្សដូច្នេះពួកវានឹងទៅពួកគេបានដឹងអំពីលីវដែលជាប្រពន្ធចុងរបស់អ្នកគ្រប់គ្រងនេងសេងផេវីលៀនប្រេងសក់ដែលគាត់ចូលចិត្តជាងគេគឺប្រេងសក់ដែលមានរសជាតិអូស្ម៉ាន់ធូយប់មិញគាត់បានសូកប៉ាន់ដូងជាមួយអង្គឲ្យអុជធូបជំនួសគាត់បានរត់ត្រឡប់ទៅទីក្រុងវិញដោយសម្ងាត់លោកមានរឿងអ្វីសូមបញ្ជូនបរិបពីក្រុមជាបន្តលោកនៅតាមផ្លូវត្រឡប់ទៅវិមានវិញដើម្បីទៅយកប្រពន្ធចុងរបស់ម្ចាស់ហាងដែលបានទទួលមរណភាពម្នាក់ទៀតបានទៅវត្តបាវអេនភ្លាមទីណាជំនួសដូនជីតើអ្នកដឹងទេថាផលវិបាកនៃការចាប់ខ្លួនមនុស្សខុសមានអ្វីខ្លះខ្ញុំសុខចិត្តទទួលខុសត្រូវទាំងស្រុង
តាមបញ្ជាចែកចេញជា2ក្រុមត្រឡប់ទៅចាប់ខ្លួនលោកលាវវិញទាំងអស់ផ្លូវមួយទៀតបាននាំទៅដល់វត្តបាវអឺនដើម្បីទៅយកដូនជីជំនួសមកជាមួយខ្ញុំវីវ៉ូអ្នកត្រូវបានចោទប្រកាន់ពីបទសម្លាប់ប្តីរបស់អ្នកតើមានអ្វីត្រូវពន្យល់ទេយប់មិញឪពុកខ្ញុំបានចំណាយពេលពេញមួយយប់គោរពបូជាព្រះពុទ្ធនៅវត្តបាវអេងគាត់មិនបានបោះជំហានចេញពីទ្វារតតែសោះការបាត់បង់ភាពស្ងប់ស្ងាត់អាចបញ្ជាក់បានតើការអះអាងថាបានសម្លាប់ប្តីរបស់នាងមកពីណាយើងត្រូវការសាក្សីមនុស្សពេញវ័យរវល់លីវបានបរិច្ចាគប្រាក់10តោគាត់បានឲ្យ Penny ស្លៀកសម្លៀកបំពាក់របស់គាត់នៅក្នុងបន្ទប់ដូចជាវាជារោគអញ្ចឹងវាគឺជាសត្វចំណាស់នោះដែលចង់លក់ខ្ញុំចេញពីវិមានគាត់អាចពឹងផ្អែកលើថ្លៃបណ្ណាការដែលម្ដាយខ្ញុំបានបន្សល់ទុកគាត់សុំនឹងត្រូវបានចោទប្រកាន់ពីបទគូររូបទាហើយរកលុយពីពួកវាទេលោកទុកឲ្យយើងផងមុខទេយ៉ាងណាឲ្យប្រាកដឥឡូវនេះសំណុំរឿងត្រូវបានដោះស្រាយរួចរាល់ហើយស្ត្រីម្នាក់នេះឈប់សម្រាកហើយទោះបីជាខ្ញុំមិនដឹងថាហេតុអ្វីក៏ដោយភ្លាមនោះអាចយល់ភាសារបស់សត្វប៉ុន្តែប៉ាការប្រន្ទាទោសខុសរបស់អ្នកអាចត្រូវបានកែតម្រូវមិនទាន់មានវឌ្ឍនភាពណាមួយលើករណីឪពុកខ្ញុំនៅពេលនេះទេតោះចាប់រង្វាន់ខ្លះសម្រាប់សត្វជីងចក់ពីក្បាលនោះពីម្សិលមិញសិនយើងប្រហែលជាត្រូវពឹងផ្អែកលើពួកគេជាអ្នកផ្ដល់ព័ត៌មាននាពេលអនាគតចាប់ខ្ញុំមិនបានទេចេញមកបើអ្នកហ៊ានហើយអ្វីបានជាក្មេងស្រីនេះតែងតែនិយាយទៅកាន់ជញ្ជាំងម្ដងទៀតវាត្រូវតែត្រូវបានលងបន្លាចដោយវិញ្ញាណអាក្រក់ដើរឲ្យលឿនជៀសវាងសំណាងអាក្រក់តើខ្ញុំពិតជាឆ្មាអីក៏ដែលត្រូវបណ្ដាសាមែនទេហើយអ្វីបានជាម្ចាស់ម្នាក់ទៀតស្លាប់តើអ្នកណាជាម្ចាស់របស់អ្នកអាចយល់ពីអ្វីដែលខ្ញុំកំពុងនិយាយអាចយល់និងនិយាយបានលឿនមានរឿងអ្វីជាមួយចៅហ្វាយរបស់អ្នកលក់ដូររបស់ខ្ញុំទើបតែត្រូវគេសម្លាប់ក្បាលបុកនឹងធ្នើសៀវភៅវាហូរកាត់ដីតាមអង្កត់ទ្រូងតើម្ចាស់ហាងរបស់អ្នកនៅណាដឹកនាំផ្លូវធ្វើផ្លូវទៅវត្តដាលីបានរាយការណ៍ពីករណីនេះមានគំនរសម្រាមនៅទីធ្លាខាងក្រោយផ្ទះអ្នកអាចឡើងពីលើជញ្ជាំងបានអ្នកបានឃើញឃាតករឃើញច្បាស់ហើយគាត់ជាមនុស្សដៃឆ្វេងអ្នកលក់បានរុញដោយដៃឆ្វេងរបស់គាត់បន្ទះឈើរាងការ៉េមួយព្យួរនៅលើចង្កេះខាងឆ្វេងរបស់គាត់ស៊ូយ៉ានហេតុអ្វីបានជាអ្នកនៅគ្រប់ទីកន្លែងយករបស់នោះចេញជាមុនសិនសាជីនមានចរិតមិនម៉ាត់និងគ្មានមេត្តាក្នុងការដោះស្រាយបញ្ហាដំបូងឡើយខ្ញុំខ្លាចថាសត្វល្អិតហោះតូចមួយនឹងធ្វើសកម្មភាពដោយមិនប្រុងប្រយ័ត្នចូលទៅក្នុងកន្លែងឃាតកម្មនៅពាក់កណ្ដាលយប់តើអ្នកគួរត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋអ្វីអនុញ្ញាតឲ្យគាត់និយាយមុនឃាតករគឺជាអ្នកឆ្វេងនិយមបន្ទះឈើរាងការ៉េមួយព្យួរនៅលើចង្កេះខាងឆ្វេងរបស់គាត់អ្នកទាំងពីរបានឆ្លោះប្រកែកគ្នាឃាតករបានរុញអ្នកលក់ដូរដោយដៃឆ្វេងរបស់គាត់អ្នកលក់បានបាត់បង់ទល់ឲ្យភាពរបស់គាត់ផ្នែកខាងក្រោយក្បាលរបស់គាត់បានប៉ះនឹងធ្នើសៀវភៅតើគាត់ដឹងដោយរបៀបណានេះអាចកំបាំងពេកហើយលោកម្ចាស់សត្វចម្លែកដៃឆ្វេងមិនត្រូវបានដកចេញទេមិនក៏ដឹងច្រើនម្ល៉េះគ្រាន់តែគិតថាខ្ញុំជាមនុស្សដែលអាចទូទាយអនាគតបានបើលោកម្ចាស់មិនជឿខ្ញុំទេអាចធ្វើកសលវិច័យបានមើលថាតើមុខរបួសរបស់គាត់ប៉ះនឹងចុងធ្នើសៀវភៅឬអត់ចូលយើងស្វែងយល់ថាតើអ្នកលក់ដូររូបនេះប្រកបរបរអាជីវកម្មប្រភេទណាព្រះម្ចាស់យេស៊ូរបួសនៅផ្នែកខាងក្រោយក្បាលរបស់ជនរងគ្រោះបណ្ដាលមកពីការប៉ះទង្គិចដោយកម្លាំងរឹងគូបកងជ្រុងមុតស្រួចនៃធ្នើសៀវភៅវិនិច្ឆ័យដោយមុខរបួសឃាតករបានប្រើដៃឆ្វេងរបស់គាត់ដើម្បីវាយមុខពេលរុញឈូសអ្នកនិយាយត្រូវណាស់តាមនុស្សពេញវ័យបានធ្វើឧបករណ៍ឆ្លាក់មួយចំនួនធំរចនាប័ទ្មនៃកាំបិតឆ្លាក់ទាំងនេះបច្ចេកទេសកាំបិតនិងសម្ភារៈថ្មនេះមិនដូចអ្វីដែលប្រើក្នុងសៀវភៅធម្មតាទេខ្ញុំខ្លាចថាអ្នកគ្រប់គ្រង chain នេះមិនមែនជាអ្នកលក់សៀវភៅទេវាជាត្រាផ្លូវការคล้ายៗរបស់ឥណ្ឌារុញច្រានសម្លេងគោបំណងនេះជាបទក្រិតដ៏សាហាវគោលមួយដែលត្រូវប្រតិទោសដោយការរកអូសសម្បត្តិនៃការសម្លាប់ជាគ្រួសារទាំងមូលប្រហែលជាគិតក៏មានកិច្ចព្រមព្រៀងជាមួយអ្នកគ្រប់គ្រង chain គិតកម្មដើម្បីបំបិតមាត់សាក់សេក្នុងពេលជួបប្រកែកគ្នាស្វែងរកដើម្បីមើលថាតើមានបំណែកឆ្លាក់ដែលបានឆ្លាក់រួចរាល់ឬអត់ម្ចាស់ហាងបានលាក់របស់ល្អទាំងអស់នៅក្នុងវិជ្ជានុក្រមអក្សរចិនគាត់បានប៉ះសៀវភៅនោះជារៀងរាល់ថ្ងៃសៀវភៅទាំងនោះជ្រុះអស់ហើយតើអ្នកណាមិនចាប់អារម្មណ៍យ៉ាងណាក៏ដោយគាត់លែងត្រូវការវាទៀតហើយស្លាកស្នាមទាំងនោះត្រូវបានទប់ដោយសម្ងាត់ដោយចិត្តណាដោយម្ចាស់ហាងពួកគេប្រហែលជាចង់រក្សាវាជាកម្លាំងចលករនៅទីបំផុតគាត់នៅតែត្រូវបានសម្លាប់ទោះបីជាគាត់ក៏មិនមែនជាមនុស្សល្អដែរប៉ុន្តែយ៉ាងហោចណាស់ពួកគេបានឲ្យខ្ញុំញ៉ាំត្រីស្ងួតនេះជាចំហផ្លូវការរបស់ឪពុកខ្ញុំការកាត់ទោសខុសរបស់ឪពុករបស់យានពីបាត់កឹកកេងប្រាក់កាលពី10ឆ្នាំមុនវាជាការសុំឡើងទាំងស្រុងត្រាក់ខ្លាំងៗនៅតែមានបងប្រុសពិតគឺជាអ្នកផ្សេងលោក Shen មានរឿងនយោបាយសំខាន់លាក់ទុកនៅទីនេះក្រសួងកងកម្លាំងក្រសួងការពារជាតិនិងក្រសួងសង្គ្រាមសុទ្ធតែមានពួកគេអនុរដ្ឋមន្ត្រីក្រសួងកម្ពុជាអនុរដ្ឋមន្ត្រីក្រសួងការពារជាតិប្រសិនបើរូបសំណាកខ្វាន់យិនទាំងនេះពីទីក្រុងវត្តដាលីត្រូវបាត់បង់បន្ទាប់មកគាត់កើតជំងឺមហារីកហើយត្រូវការព្យាបាលបច្ចេកទេសកាំបិតគឺដូចគ្នាបេះបិទប្រសិនបើគ្រប់ដណ្ដប់ដោយដីយ៉ាត់ក្រហមសូម្បីតែខ្ញុំដែលជាមន្ត្រីក៏មិនអាចបែងចែករវាងរបស់ពិតនិងរបស់ខ្លាំងៗបានដែរខ្ញុំមានតែសំណួរមួយប៉ុណ្ណោះសម្រាប់អ្នកតើអ្នកដឹងរឿងទាំងអស់នេះដោយរបៀបណាសំណាងធម្មតាមិនអាចរកឃើញអត្ថបទទេបានទេការសរសេរ
ពួកគេក៏មិនអាចទីបានដែលថាឃាតករនោះជាមនុស្សដែលឆ្វេងបន្ទះឈើរាងការ៉េមួយក៏ត្រូវបានព្យួរពីចង្កេះរបស់គាត់ដែរអ្នកស្រីស៊ូតើអ្នកកំពុងលាក់អ្វីមនុស្សពេញវ័យវិនិច្ឆ័យសំណុំរឿងដោយផ្អែកលើផ្ស្តាតើក្មេងស្រីសាមញ្ញត្រូវបានរកឃើញដោយរបៀបណារឿងសំខាន់គឺថាត្រាខ្លែងខ្លាយទាំងនេះគឺជារបស់ពិតមែនទេដោយសារគាត់ជាអ្នកជំនាញខាងខ្លែងបន្លំត្រាផ្លូវការត្រូវតែមានរូបថតនៃការបញ្ជាទិញដែលបានទទួលស្វែងរកសំបីតែក្បឿងជាន់ខ្ញុំបានឬក្មេងស្រីម្នាក់នេះលើកមុនមានប្រើបានត្រឹមតែកន្លះតាមហ្វុតប៉ុណ្ណោះមុនពេលនៃ change នេះយើងទៅម្ដងទៀតទ្វារខាងមុខពិតជាអស្ចារ្យណាស់តើគាត់ពិតជាអាចទស្សន៍ទាយអនាគតបានមែនទេលោកគ្រូធំឲ្យសូមជួយខ្ញុំផងគ្មានអ្វីលាក់បាំងនៅក្នុងហាងលក់សៀវភៅនេះទៀតទេមានអ្វីមួយនៅពីក្រោយធ្នើសៀវភៅមនុស្សនោះបន្តប៉ះកន្លែងនោះអរគុណមនុស្សពេញវ័យបានស្វែងរកគ្រប់ទីកន្លែងសូម្បីតែកម្រាលអត់ពីក៏កង់ដែរគ្មានអ្វីត្រូវបានរកឃើញទេមនុស្សពេញវ័យសូមពិនិត្យមើលនៅទីនោះវាទេនៅខាងក្នុងអ្នកដែលមកបានរំកិលធ្នើសៀវភៅសរីរាង្គតើយន្តការនេះលាក់ទុកនៅណាជួយផងម្ចាស់ឆ្មាសូមមេត្តាផងខ្ញុំមិនចូលចិត្តវាទេរាងកាយពោពេញដោយឆ្អឹងបងប្រុសឆ្មាចូលយើងពិភាក្សាគ្នារឿងមួយតើខ្ញុំអាចខ្ចីកណ្ដុរនេះបានទេអនុញ្ញាតឲ្យគាត់រកឃើញយន្តការនៃធ្នើសៀវភៅនេះខ្ញុំនឹងសង់អ្នកវិញដោយត្រីតូចពីរក្បាលនៅពេលក្រោយខ្ញុំនឹងរកវាឲ្យអ្នកកុំស៊ីខ្ញុំអីមិនអីទេខ្ញុំជំពាក់អ្នកសម្រាប់ពេលនេះវាបានផ្លាស់ទីធ្នើសៀវភៅបានរំកិលដោយខ្លួនឯងតើពួកគេអាចធ្វើវាបានដោយរបៀបណាពិតជាមានបន្ទប់លាក់កំបាំងមែនលោកម្ចាស់តើក្មេងស្រីនេះអាចមានមន្តអាគមអ្វីបានដែរទេមនុស្សពេញវ័យសូមតើមានសរសេរអ្វីនៅលើនេះទេលោកម្ចាស់នៅរដូវស្លឹកឈើជ្រុះនៃឆ្នាំវីសាលាចារឹកនាមត្រកូលវីឡែងត្រូវបានឆ្លាក់ត្រាមួយរបស់ស៊ីយួនប្រាសាទដេលីកន្សែងទុន300ដំឡឹងបង្ហាញខ្ញុំករណីរបស់ឪពុកខ្ញុំប្រកាសណាស់មាននរណាម្នាក់បានដាក់គាត់នៅពីក្រោយឆាកស៊ូយៀនមិនបានបិទមាត់កាលពី10ឆ្នាំមុនទេនេះជាគោលការណ៍នៃការបំពេញបន្ថែមគ្នារវាងផ្ទះបាយផ្លូវការបរិះដែលមាននាមត្រកូលវីកំពុងលាក់ខ្លួននៅក្នុងក្រសួងចំណូលតើពងសោតានៃក្បាលចោកជាអ្វីមិនមានសញ្ញាសម្គាល់បែបនេះនៅក្នុងវិមានទេនាមត្រកូលរបស់អ្នកការពារគឺវីទឹកថ្នាំនោះធ្វើឲ្យខ្ញុំធំក្លិនខួរក្បាលមនុស្សពេញវ័យនឹងថ្នាក់ដឹកនាំចាក់ចេញយកវាចេញទៅមនុស្សធំដើម្បីឲ្យអ្នកអាចនិយាយរឿងមិនសមហេតុផលបានមានមួយលោកសិនបិទមាត់ទៅអ្នកណាកំពុងសើចស្អែកទៅសម្អាតផ្ទះខាងក្រៅលោកម្ចាស់នេះជាមន្ត្រីដ៏មានគុណជួយយើងស្វែងរកមុខមាត់ពិតរបស់អង្គការហ៊ានបោះជំហានទៅមុខមួយទៀតមន្ត្រីរូបនេះបានបញ្ជាឲ្យអ្នករារាំងភារកិច្ចផ្លូវការតើដំបងនេសាទរបស់ខ្ញុំទៅណាហើយខ្ញុំនឹងសង់អ្នកវិញនៅពេលក្រោយទ្វេដងនៃចំនួនម្ចាស់របស់អ្នកបានស្លាប់ហើយតាមខ្ញុំពីទីនេះបន្ទាប់មកអ្នកនឹងក្លាយជាចៅហ្វាយទី3របស់ខ្ញុំនិយាយដោយស្មោះត្រង់ទៅខ្ញុំគិតថាខ្ញុំកំពុងមានសំណាងអាក្រក់ច្រើនគុំស្លាប់ដែរមុខទេខ្ញុំដឹងថាអ្នកចង់ស៊ើបអង្កេតករណីឪពុករបស់អ្នកបើខ្ញុំមានឱកាសខ្ញុំនឹងលើកសំណុំរឿងរបស់ឪពុកអ្នកមកឲ្យអ្នកសុខចិត្តឲ្យខ្ញុំមើលអ្នកមានសមត្ថភាពក្នុងការដោះស្រាយយកករណីវាមិនអីទេសម្រាប់មន្ត្រីម្នាក់នេះក្នុងការបាត់បង់អត្ថប្រយោជន៍មួយចំនួនម្ដងខ្ញុំមិនចាំបាច់ពន្យល់ទេមន្ត្រីម្នាក់នេះមិនខ្វល់ថាវាជាមន្តអាគមឬអ្វីផ្សេងទៀតទេការអាចដោះស្រាយករណីនានាគឺជាជំនាញមួយប៉ុន្តែចុះយ៉ាងណាបើគាត់ប្រើសមត្ថភាពនេះដើម្បីធ្វើរឿងដែលគាត់មិនគួរធ្វើនៅពេលអនាគតខ្ញុំនឹងចាក់សោអ្នកនៅក្នុងវត្តតាលីដើម្បីឲ្យអ្នកនៅជាមួយកណ្ដុរជាការពិតណាស់អ្នកខ្លាចកណ្ដុរចាំថាគុំមកផ្ទាល់ពេលអ្នកចាក់សោខ្ញុំមន្ត្រីរូបនេះមិនខ្លាចកណ្ដុរទេខ្ញុំយល់ថាគាត់តខ្វក់មនុស្សគ្រប់គ្នានៅក្នុងបញ្ជីនេះត្រូវតែពិនិត្យលោកម៉ូរ៉េដែលជាឆ្មាំនៃក្រសួងចំណូលក៏បានស៊ើបអង្កេតដោយបើកចំហផងដែរអត្ថន័យនៃបញ្ជាឲ្យបំភ័យពស់នៅក្នុងស្មៅគឺប្រសិនបើខ្ញុំត្រូវស៊ើបអង្កេតតាមរបៀបដ៏អស្ចារ្យក្រសួងពន្ធដារទាំងមូលនឹងដឹងនៅថ្ងៃស្អែកតើយើងគួរធ្វើអ្វីនៅពេលនោះខ្ញុំមានវិធីផ្ទាល់ខ្លួនរបស់ខ្ញុំអ្នកត្រឡប់ទៅមុនសិនខ្ញុំនឹងជម្រាបជូនលោកអ្នកប្រសិនបើមានព័ត៌មានអ្វីថ្មីបងស្រីស៊ូថ្ងៃនេះបានញ៉ាំបាយហើយឬនៅទៅកាន់ដបផ្លូវនៅផ្លូវតូចនៅទីខាងលិចនៃទីក្រុងកំពុងស្វែងរកមនុស្សដែលមានស្លាកឈើក្បាលចោកឈូពីចង្កេះរបស់ពួកគេខ្ញុំបានរកឃើញរបស់ទាំងនេះទាំងអស់ពួកវាទាំងអស់ជារបស់អ្នកយល់ហើយបងប្អូនឲ្យតោះយើងទៅលោកશែនមានវិធីសាស្ត្រផ្ទាល់ខ្លួនរបស់គាត់ខ្ញុំមានការស្វែងរករបស់ខ្ញុំបានរកឃើញវាហើយរណ្ដៅថ្មដែលគេបោះបង់ចោលនៅភាគខាងលិចនៃទីក្រុងមនុស្ស3នាក់បានចូលហើយចេញទៅមនុស្សគ្រប់គ្នាមានផ្លាកសញ្ញាឈើនោះព្យួរពីចង្កេះរបស់ពួកគេតើនៅខាងក្នុងសិក្ខាសាលានេះមានទាំងគូជាច្រើនត្រូវបានដាក់ពូននៅក្នុងទីធ្លាកាត់ជាបំណែកមានឡាដុតធំមួយផងដែរខ្ញុំបារម្ភជួបបារីតែជួបបារីយើងត្រូវតែជម្រាបលោកશែនជាបន្ទាន់គ្មានមនុស្សពេញវ័យទេបច្ចេកទេសថ្មនិងកាំបិតដូចគ្នាបេះបិទទៅនឹងរបស់ដែលខ្ញុំបានរកឃើញនៅក្នុងហាងលក់សៀវភៅ
ការផ្លាស់ទីលំនៅឡើងលើនៃរនខ្យល់ពួកគេបានដឹងរឿងនោះហើយរត់ចេញទៅមុនមនុស្សពេញវ័យចង្ក្រាននៅខាងក្រោយនៅតែក្តៅមនុស្សនោះបានបាត់ខ្លួនត្រឹមតែជាងកន្លះម៉ោងបានបែងចែកជាពីរក្រុមដែលមួយក្រុមដេញតាមពួកគេចេញពីទីក្រុងស្វែងរកផ្លូវនិងច្រកទៅក្បែរនោះតើនេះជាចលនារបស់អ្នកមែនទេមិនមានចលនាវាជាពិធីបុណ្យសពផ្ទះរបស់យើងត្រូវបានថ្មធំជាច្រើនដុំបុកក្នុងអំឡុងពេលពិធីបុណ្យសពបងប្អូនរាប់រយនាក់ត្រូវបានខ្ទាស់ចុះក្រោមទាំងអស់តើផ្ទះរបស់អ្នកត្រូវបានបំផ្លាញនៅពេលណាឥឡូវនេះមុនពេលវាងឹតរត់លឿនបែបនេះសូម្បីតែកូស្តាងនៅក្នុងឡដុតក៏មិនត្រូវបានឆេះអស់ទាំងស្រុងដែរតើអ្នកណាមានពេលដើម្បីរំកិលធ្ងន់ធ្ងរបែបនេះត្រូវតែមានខ្មោចនៅទីនោះមនុស្សធំឲ្យមានអ្វីមួយខុសប្រក្រតីជាមួយគំនោថ្មីចៃនោះគ្មានធូលីមួយដុំនៅលើថ្មទាំងនេះទេស្នាមវេះគឺជាស្នាមវេះថ្មីទទេស្អាតណាស់ដូច្នេះថ្មជាច្រើនប្រភេទត្រូវបានដាក់ពីលើខ្ញុំចង់រងចាំរហូតដល់ខ្យល់បក់មកមុននឹងត្រឡប់មកយករបស់របរវិញលើកពេលមនុស្សពេញវ័យ